بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله تعالى وبركاته ពុំអ៊ីស្លាមទាំងអស់ជាទីស្រឡាញ់នៅក្នុងមេរៀនតោហេតរបស់យើងថ្ងៃនេះគឺយើងកំពុងតែស្ថិតនៅក្នុងជំពូកទី5នៃមេរៀនទី3ដែលជាមេរៀនចុងក្រោយនៅក្នុងជំពូកនេះអ្នកនិពន្ធបានលើកឡើងនៅប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសល្លោះសាឡាំក្នុងការបកស្រាយនៅតោហេតហើយនឹងកាលីម៉ាសាហាដាតុអលឡាអ៊ីឡាហាអ៊ីឡឡោះបន្ថែមទៀតនៅក្នុងគីតាបសាហីបមូស្លីមដែលនប៊ីយើងមូហាម៉ាត់សាឡាំបានមានប្រសាសន៍ថាមន់កាលឡាអ៊ីឡាហាអ៊ីឡឡោះវកាហ្វរប៊ីម៉ាយូអាបដូមិនឌូនីឡាហារូម៉ាម៉ាលូហូវ៉ាដាមូហូវ៉ាហ៊ីសាបូហូអាឡឡោះអ៊ីអ៊ិសវ៉ាយ៉ាលមានន័យថាបុគ្គលណាហើយដែលពោលពាក្យឡាអ៊ីឡាហាអ៊ីឡឡោះដែលមានន័យថាគ្មានទេម្ចាស់ផ្សេងដែលត្រូវគឺគោរពប្រពន្ធប្រកបគឺមានតែអល់ឡោះហើយគាត់បដិសេធថាពាក្យនេះឲ្យគាត់បដិសេធនៅអ្វីដែលគេគោរពផ្សេងពីអល់ឡោះជាម្ចាស់រាល់អ្វីអ្វីដែលគេយកធ្វើជាម្ចាស់ផ្សេងពីអល់ឡោះជាមនុស្សក្តីជារបស់ក្តីឬក៏ជាសត្វជាអ្វីមួយក៏ដោយឲ្យតែផ្សេងពីអល់ឡោះជាម្ចាស់ហើយមនុស្សម្នាយកធ្វើជាអល់ឡោះជាម្ចាស់នោះហើយគាត់បដិសេធទង្វើទាំងអស់នោះគឺទ្រព្យសម្បត្តិរបស់គាត់ហើយនឹងលុយកាក់របស់គាត់គឺត្រូវបានការពារមានន័យថាมันអាចណាមួយប៉ះពាល់បាននោះទេនៅក្នុងនាមជាអ្នកដែលកាន់សាសនាអ៊ីស្លាមមាននៅក្នុងច្បាប់សាសនាអ៊ីស្លាមគឺចាត់ទុកជាអ្នកដែលមានជំនឿនឹងអល់ឡោះហើយជាអ្នកដែលត្រូវការពារជាអ្នកដែលពិតជាខ្ញុំអល់ឡោះពិតប្រាកដនេះហើយអល់ឡោះបានហើយនប៊ីយើងមូហាម៉ាត់សាសឡាមបានបន្តទៀតថាវ៉ាហ៊ីសាបូហូអាឡាឡោះអ៊ីអ៊ិសវ៉ាយ៉ាលហើយតកតងនឹងការគិតគូរឬក៏ផលបុណ្យរបស់គាត់យ៉ាងម៉េចនេះអាស្រ័យទៅលើអល់ឡោះហ៊ូស៊ុបហានវតាឡាមានន័យថាគាត់នឹងអល់ឡោះជាម្ចាស់ដែលជាអ្នកដែលអល់ឡោះដឹងបំផុតនៅអ្វីដែលគាត់បានធ្វើចឹងយោងតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សាឡាមនេះគឺបង្ហាញប្រាប់ថាអ្នកដែលមានកាលីម៉ាស់ចាហាដាពិតប្រាកដហើយត្រូវបដិសេធនៅអ្វីដែលផ្សេងពីអល់ឡោះអានឹងពេញលក្ខណៈជាបុគ្គលនោះគឺបុគ្គលនោះហើយជាបុគ្គលដែលត្រូវការពារទ្រព្យសម្បត្តិរបស់គាត់ជាបុគ្គលដែលមិនអាចប៉ះពាល់ទៅលើអាយុជីវិតឬក៏ព្យាបាទផ្សេងទៅលើរូបគាត់បានទេពួកគាត់ជាខ្ញុំអល់ឡោះដល់ពិតប្រាកដអ៊ុលាម៉ាបានបកស្រាយថាពាក្យថាអ្វីដែលនប៊ីបានលើកឡើងនេះគឺចង់សំដៅទៅលើថាវាទាល់តែមាន2ចំណុចនៅក្នុងហាឌីសនេះបានបង្ហាញថាបុគ្គលនោះគឺពិតជាបុគ្គលដែលមានកាលីម៉ាឡាអ៊ីឡាហ៍អ៊ីឡឡោះមូហាម៉ាត់រ៉ាស៊ូលឡោះពិតប្រាកដមែនទី1គឺបុគ្គលនោះត្រូវមានកាលីម៉ាឡាអ៊ីឡាហ៍អ៊ីឡឡោះដោយគាត់ដឹងយ៉ាងច្បាស់អំពីអ្វីដែលកាលីម៉ានេះប្រើហើយគាត់ជឿជាក់យ៉ាងច្បាស់ដោយមិនមានការសង្ស័យទេអញ្ចឹងចំណុចទាំងពីរនេះឬក៏លក្ខខណ្ឌទាំងពីរនេះដោយដែលយើងបានរំលឹកអំពីសារ៉ាត់នៃការសារ៉ាត់របស់កាលីម៉ាឡាអ៊ីឡាហ៍អ៊ីឡឡោះនៅក្នុងមេរៀនកន្លងមកអញ្ចឹងពាក្យសម្ដីរបស់គាត់នេះគឺទាំងពាក្យសម្ដីដែលគាត់និយាយហើយទាំងជឿជាក់ហើយនិងទាំងដឹងនៅអ្វីដែល
ដែលកាលីម៉ាស់នេះបានប្រាចំណុចទី2គឺបុគ្គលនោះត្រូវតែបដិសេធអ្វីផ្សេងទាំងអស់ជាម្ចាស់ក្រៅពីអល់ឡោះជាម្ចាស់ត្រូវបដិសេធទាំងអស់មិនអាចអ្វីមួយឲ្យមានទួនាទីស្មើនឹងអល់ឡោះមិនអាចមានអ្វីមួយឬក៏បុគ្គលណាមួយដែលមានលក្ខណៈខ្លាំងពូកែដោយអល់ឡោះសុបហានតាឡាឡើយត្រូវតែបដិសេធដូចគ្នាអញ្ចឹងការបដិសេធនេះគឺត្រូវតែទាំងពាក្យសម្ដីហើយនឹងទាំងកាយវិការនេះជាលក្ខខណ្ឌមួយទៀតនៅក្នុងប្រសាសន៍របស់នប៊ីមិញនេះចង់និយាយថាពាក្យសម្ដីបដិសេធមិនទទួលស្គាល់ហើយថានោះមិនមែនជាអល់ឡោះទេហើយកាយវិការឬក៏ទង្វើនឹងកុំធ្វើនៅអ្វីដែលរបស់នោះឬក៏បកគលនោះប្រើក្រៅពីអល់ឡោះជាម្ចាស់អានឹងបានពេញលក្ខណៈពីព្រោះបានជាអ៊ូឡាម៉ាលើកឡើងដូចនេះដោយសារអ្នកខ្លះគឺគាត់ទទួលស្គាល់តែពាក្យសម្ដីដោះទង្វើរបស់គាត់មិនស្របនឹងពាក្យសម្ដីទេចង់និយាយថាពាក្យសម្ដីគាត់ទទួលស្គាល់អល់ឡោះតែមួយប៉ុន្តែទង្វើគោរពសក្ការៈរបស់គាត់គោរពអល់ឡោះផងហើយគោរពអ្វីផ្សេងពីអល់ឡោះផងដោយដែលយើងធ្លាប់រំលឹកហើយថាដូចជាសម័យនប៊ីយើងសម័យមុននប៊ីយើងមូហាម៉ាត់សាឡាមនេះគឺពួកមូស្រីគីនអារ៉ាប់នេះគឺជំនឿដូចនេះឯងអ្នកដែលជ្រឹកនៅអល់ឡោះណាគាត់ជឿអញ្ចឹងគាត់ជឿថាអល់ឡោះជាម្ចាស់ជាអ្នកខ្លាំងពូកែក៏ប៉ុន្តែទន្ទឹមនឹងនឹងគាត់ធ្វើអ៊ីបាដាតនឹងទៅអល់ឡោះផងហើយទៅរបស់ឬក៏អ្វីមួយដែលគាត់ចាត់ទុកថាខ្លាំងពូកែដល់អល់ឡោះដែរអានេះគឺជាកំហុសអញ្ចឹងនៅក្នុងហាទេដែលនប៊ីបញ្ជាក់ប្រាប់មិញនេះនឹងមានកាលីម៉ាស់ឡាអ៊ីឡាហ៊ីលឡោះហើយហើយបដិសេធនៅអ្វីដែលគេគោរពធ្វើការគោរពសក្ការៈផ្សេងពីអល់ឡោះបានពេញលក្ខណៈនេះគឺជាអ្វីដែលអ៊ូឡាម៉ាបានបកស្រាយដោយដែលអល់ឡោះបញ្ជាក់នៅក្នុងសូរ៉ាអ៊ុលបករ៉ះអាយ៉ាត256ប៊ីស្មិលឡាហ៍រ៉ះម៉ានឺរ៉ាហ៊ីមវម៉ៃយ៉ាក់ហ្វ្រប៊ីតាហ៊ូតវយូមិនប៊ីលឡាហ៍ហ្វកដិស្តំសកប៊ីលអ៊ូរបាតិលវស្កាឡាំហ្វីសាម៉ាឡាហាមានន័យថាបុគ្គលណាហើយដែលបដិសេធនឹងតាហ៊ូតពាក្យថាតាហ៊ូតនេះគឺរលអ្វីមួយដែលគេធ្វើអ៊ីបាដាតចំពោះក្រៅពីអល់ឡោះក្រៅពីអល់ឡោះជាម្ចាស់អញ្ចឹងបុគ្គលណាហើយដែលបដិសេធប្រឆាំងនឹងតាហ៊ូតនោះហើយគេបែរទៅជាមកមានជំនឿនឹងអល់ឡោះគឺបុគ្គលនោះប្រៀបបានដូចជាកាន់នៅចំណងខ្សែមួយដ៏រឹងមាំឡាំហ្វីសាម៉ាឡាហាគឺមិនដាច់ទេអ៊ូឡាម៉ាបានបកស្រាយថាចំណងខ្សែដ៏រឹងមាំនេះគឺសាសនាអ៊ីស្លាមដូច្នេះអ្វីដែលនប៊ីលោកបានបញ្ជាក់ដែលអ្នកនិពន្ធបានលើកឡើងនៅក្នុងជំពូកនេះជំពូកទី5នេះហើយនឹងអ្វីដែលអ្នកបកស្រាយបញ្យលអំពីអត្ថន័យឬក៏បន្ទូលរបស់អល់ឡោះគឺស្របគ្នាមានន័យថាมันមានអ្វីមួយដែលត្រូវបដិសេធមួយហើយយកមួយទេមានទាំងកូរ៉ានទាំងហាទេសគឺទិដៅតែមួយគត់គឺត្រូវតែប្រើបុគ្គលដែលជាបំរើរបស់អល់ឡោះជាម្ចាស់ឲ្យយកអល់ឡោះជាម្ចាស់តែមួយគត់ហើយត្រូវបដិសេធអ្វីផ្សេងទាំងអស់បើមិនដូច្នោះទេអ៊ីបាដាតដែលគាត់ប្រឹងប្រែងធ្វើគឺជាអ៊ីបាដាតមួយដែលมันត្រូវបានអល់ឡោះសុបហានតាឡាទទួលស្គាល់នោះទេអញ្ចឹងកាលណាអ៊ីបាដាតនោះអល់ឡោះអត់ទទួលស្គាល់ទេគឺប្រកាសជាបរាជ័យហើយដូច្នេះជាការរំលឹកឬក៏ការរួមសេចក្តីមកវិញនៅក្នុងមេរៀននេះគឺបង្ហាញប្រាប់យើងថាអ្នកដែលមានកាលីម៉ាស់នៅក្នុងខ្លួនកាលីម៉ាស់ឡាអ៊ីឡាហ៊ីលឡោះមូហាម៉ាត់រ៉ាស៊ូលឡោះនេះគឺមិនត្រឹមតែពាក្យសម្ដីប៉ុណ្ណោះទេត្រូវតែជាពាក្យសម្ដីផងហើយនឹងការអនុវត្តផងពោលគឺពាក្យសម្ដីស្របទៅតាមអ្វីដែលកាលីម៉ាស់នេះប្រើទាំងជឿជាក់ទាំងដឹងអត្ថន័យហើយត្រូវបដិសេធអ្វីដែលកាលីម៉ាស់នេះហាមឃាត់មានទេរាល់ប្រការជារិកទាំងឡាយណាដែលអ៊ីស្លាមហាមឃាត់រាល់ប្រការហារ៉ាមទាំងឡាយណាដែលអ៊ីស្លាមហាមឃាត់យើងត្រូវបោះបង់នោះបានពេញលក្ខណៈជាអ្នកដែលមានកាលីម៉ាស់តោហ៊ីតឡាអ៊ីឡាហ៍អ៊ីឡឡោះមូហាម៉ាត់រ៉ាស៊ូលឡោះ
Hadza wa sallallahu nabiyyina Muhammadin wa ala alihi wa sahbihi ajma'in. Assalamu alaikum warahmatullahi ta'ala wabarakatuh.